នៅក្នុងសមរភូមិអ៊ុយក្រែនមានជនជាតិឥណ្ឌាមិនតិចជាង35នាក់ឡើយដែលកំពុងតែធ្វើទីហាននៅក្នុងជួរកងទ័ពរុស្ស៊ីនេះបតាមការប៉ាន់ស្មានចំនួនជាបាក់ធំរបស់ក្រសួងការបរទេសឥណ្ឌាអ្នកនាំពាក្យក្រសួងការបរទេសឥណ្ឌាបានប្រកាសថាមន្ត្រីទូតឥណ្ឌានិងសហការជាមួយនឹងរដ្ឋាភិបាលរុស្ស៊ីដើម្បីរកដំណោះស្រាយបញ្ជូនជនរងគ្រោះត្រឡប់ចូលស្រុកវិញនៅក្នុងសប្តាហ៍នេះនៅកូបាឥណ្ឌាបានធ្វើប្រតិបត្តិការបង្រ្កាបទីតាំងសង្ស័យចំនួន13កន្លែងនៅទីក្រុង New Delhi និងទីក្រុង Mumbai ហើយតាមរយៈប្រតិបត្តិការនេះ តើកូដបាល់ឥណ្ឌាបានចាប់ខាត់ឃាត់មនុស្សជាច្រើនអ្នករួមទាំងវត្ថុតាងសំណុំឯកសារសន្ធិសក្កនិងលុយសត50លៀនរូពីប្រមាណជាស្មើនឹង550000អឺរ៉ូ ការយាយឡាយប៉ូលីសសិពអង្គេតឥណ្ឌាបានប្រកាសឲ្យដឹងដែរពីឈ្មោះបុគ្គលម្នាក់ឈ្មោះថាហ្វៃសាន់ខាន់គឺជាជនសង្ស័យសំខាន់មួយនៅក្នុងបណ្ដាញជោះបោកមនុស្សនិងបានបញ្ជូនជនជាតិឥណ្ឌា16នាក់ឲ្យទៅកាន់ប្រទេសរុស្ស៊ីនៅក្នុងចន្លោះខែវិច្ឆិកានិងខែធ្នូចុងឆ្នាំ2023ជាការកាត់សមគលប្រតិបត្តិការរបស់ប៉ូលីសឥណ្ឌាបង្រ្កាបបណ្ដាញជោះបោកមនុស្សនេះធ្វើឡើងក្រោយពីមានលេចដំណឹងនៅក្នុងខែកុម្ភៈតាមរយៈទីភ្នាក់ងារសារព័ត៌មានបារាំង AFP AFP បានសម្ភាសជនជាតិឥណ្ឌាមួយចំនួនដែលត្រូវ វិទ្យាននឹងបាននិយាយថាបានចូលរួមច្បាំងនៅរុស្ស៊ីក៏ព្រោះតែត្រូវគេលបងសន្ធិយាឲ្យប្រាក់ខែច្រើននិងឲ្យលិខិតឆ្លងដែនរុស្ស៊ីមួយទៀតផង នៅក្នុងវីដេអូផ្សេងទៀតដែលអំពីវេនីវសមអន្តរាគមន៍ពីរដ្ឋាភិបាលឥណ្ឌាជំនួយឥណ្ឌា7នាក់បានរៀបរាប់ថាបានទៅកាន់ប្រទេសរុស្ស៊ីដោយសារតែទឹកដីទេតសាជមិនមែនជាទឹកដីកាងារនោះទេហើយក៏ស្រាប់តែត្រូវគេបញ្ជូនទាំងបង្ខំទៅសមរភូមច្បាំងនៅអ៊ុយក្រែនជំនវិញការឈោបបោកមនុស្សឲ្យចូលទៅធ្វើទិហាននៅក្នុងជួរកងទ័ពរុស្ស៊ីដើម្បីតែច្បាំងនៅអ៊ុយក្រែននេះការពីថ្ងៃសុកសាព័ត៌មានបរទេសទូទាំង AFP និង Reuters បានសុំការបំភ្លឺពីក្រសួងការបរទេសរុស្ស៊ីដែរតែគ្មានចម្លើយតបនោះទេ